ជំរាបសួរអ្នកទាំងគ្នាស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីដែលខ្ញុំខានផុសរយៈពេល2ខែហើយខ្ញុំនឹងបន្តផុសឲ្យបានញឹកញាប់ជាងនេះដោយសារមានគ្នាយើងក៏សួរដែរថា channel ខ្ញុំមានបញ្ហាអត់មានទេដោយសារមួយរយៈនេះខ្ញុំរវល់ច្រើនអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាតាក់ទងនឹងការដំឡើងទៅកាន់ version 15ចំនួនសារល្បងដែល Apple ក៏ទើបតែបញ្ចេញជាសាធារណៈសម្រាប់គ្នាយើងដែលចង់ធ្វើការតេស្តដោយសារកាលមុនគាត់បានបញ្ចេញលក្ខណៈសម្រាប់អ្នកបង្កើតកម្មវិធីប៉ុន្តែឥឡូវគាត់បានបញ្ចេញសម្រាប់គ្នាយើងដែលចង់ធ្វើការឡើងគ្រប់គ្នាអត់បាច់ត្រូវការមាន account developer ទេអញ្ចឹងខ្ញុំអាចចូលទៅកាន់ Google មកគ្នាយើងក៏ search ថា iOS beta បន្ទាប់មកគ្នាយើងអាច select លើវាមកបន្ទាប់ពីគ្នាយើងធ្វើការ select ហើយគ្នាយើងត្រូវការ log in ជាមួយនឹង Apple ID អញ្ចឹងគ្រាន់តែអូសចូលបន្តិចអ្នកទាំងគ្នានឹងឃើញពាក្យ sign in អញ្ចឹងយើងក៏ចុច sign in មកបន្ទាប់ពីគ្នាយើងអាចធ្វើការ sign in ហើយគ្នាយើងត្រូវការបំពេញ Apple ID អញ្ចឹងយើងមាន email ហើយនិង password ខ្ញុំធ្វើការបំពេញសិនបន្ទាប់ពីគ្នាយើងធ្វើការ log in ហើយកន្លែង browser គឺវា load ឲ្យ trace បែបហ្នឹងអញ្ចឹងគ្រាន់តែចុចពាក្យ trace មកហើយវានឹង direct ទៅកាន់ link មួយទៀតអញ្ចឹងគ្នាយើងធ្វើការចាំបន្តិចអញ្ចឹងគ្នាយើងនឹងឃើញបែបនេះអញ្ចឹងក៏អូសវាចុះក្រោមបន្តិចមកហើយអ្នកទាំងគ្នានឹងឃើញពាក្យ enroll your iOS device អញ្ចឹងក៏ select លើហ្នឹងបន្ទាប់ពីគ្នាយើងធ្វើការ select ហើយអូសចុះក្រោមបន្តទៀតយើងនឹងឃើញពាក្យ download profile អញ្ចឹងចុច download វាហើយវានឹង load ផ្ទាំងមួយទៀតហើយយើងចុច allow អញ្ចឹងគ្រាន់តែចុច allow មកហើយយើងអាចធ្វើការត្រឡប់ក្រោយវិញដើម្បីចូលទៅកាន់ setting ហើយចូលទៅកាន់ general ខាងក្រោមគ្នាយើងនឹងឃើញ profile អញ្ចឹងគ្នាយើងធ្វើការដំឡើង profile មួយហ្នឹងមកចុចដំឡើងវាបើអ្នកទាំងគ្នាមានលេខកូដលើទូរស័ព្ទគឺវានឹងសួរអញ្ចឹងគ្នាយើងក៏វាយលេខកូដក៏បានដែរហើយកន្លែងចំណុចនេះអត់បាច់ restart ទេខ្ញុំចុច done ខ្ញុំត្រឡប់ក្រោយខ្ញុំចូលទៅកាន់ software update បន្តមកអ្នកទាំងគ្នានឹងឃើញ iOS 15ចំនួនសារល្បងទី2ដែលជាចំនួនសាធារណៈហើយទំហំវា 6G អញ្ចឹងអាស្រ័យទៅលើទូរស័ព្ទរបស់អ្នកទាំងគ្នាដែរទូរស័ព្ទខ្លះទំហំតូចអញ្ចឹងទៅដោយសារខ្ញុំ iPhone XS Max ហើយអ្នកទាំងគ្នាបន្តមកទៀតគ្រាន់តែចុចពាក្យ download and install អញ្ចឹងវានឹងធ្វើការ download ហើយ download អីហើយគឺវានឹងធ្វើការដំឡើងដោយខ្លួនឯងអញ្ចឹងអ្នកទាំងគ្នាអាចដោតសាកទូរស័ព្ទចោលទៅដើម្បីកុំឲ្យវាអស់ថ្មពាក្យកណ្ដាលទីនៅពេលវាដំឡើងអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀត